นองไทยนี่หนึ่งเลือกจุดหมายมุ้ยแต่ตรงหนึ่งเรื่องกาจะนายถึงไม่จะไปที่แต่ไปบัตรกาจะนายที่สาธารณรัฐอิสราเลือกคุกที่ตัดออกเมียนไอจะนายนั้นรุกเมียนออกก็นำเมียนติเมียนเฉินตามกำหนดในการอบรมเจริญเรียนครูนหากเบี้ยมาดาวเยอะจะนายนั้นนะเวียนอมอยรถเช็คจัดบางยืงให้เรียนดาวเราใส่สองบางเนี่ยใส่ทุกวิญญาณยืงเตียนจังบางยืงเนี่ยตำรวจอบรมจัดคนไอ้คืนกี่บางอ๋อคืนกี่บางภาษาคืนกี่บางกรุงคู่คืนกี่เงียบเงียบโยมเฉินเยอะปัจจัยมาบุบบ้างนะคืนเงียบเงียบเงียบโยมเยอะจึงคำมาบุกเกณฑ์อังนึงเฉินกรมตำรวจมูมาทูขมายิ่งขังรองไม่กูโยมเหมือนสควอลันจังไม่กูตะบุกเกณฑ์แต่อังนึงจังก็แบบตุยตะวิญญาณยังสบายจัดโอ้គេមានឈ្មោះបាទឯមានយោគស្គាល់ច្រើនយើងអនុមោទនាបងគេណាបងគេល្អណាតែគេមានញាតិយោគស្គាល់ច្រើនគេឆ្លាញ់គេជួយចិត្តច្រើនមកបានទីខាំមកក៏យើងបានឆាំគេចឹងដែរអាហ្នឹងអាទម្លាប់ហើយហើយព្យាយាមមកឃើញគេបានល្អជាងយើងឃើញគេរៀនប្រកាយជាងយើងឃើញគេបានលេខ1ឃើញគេឆ្លើយត្រូវល្អចឹងទម្លាប់ចិត្តអូសរសើរគេក្នុងចិត្តហើយមិនត្រឹមតែសរសើរក្នុងចិត្តទេរៀនទម្លាប់និយាយចេញមកក្រៅអូយសុំសើរឆ្លាស់ណាស់ចេះឆ្លើយត្រូវសួរប្រកាយមែនអីចឹងទៅចេះអាចិត្តហ្នឹងអាចិត្តហ្នឹងចិត្តហ្នឹងវាមិនចំណែនចំណែនតែជួនកាលចិត្តហ្នឹងវាចំណែនខ្លួនខ្មាញ់ប៉ុន្តែត្រូវហាត់ពួតលួតដប់ហើយប្រឹងនិយាយចេញមកឲ្យកម្លាំងចិត្តដល់អ្នកដទៃជាពិសេសជាងគេបំផុតតែពីរឿងការត្រេកអរហ្នឹងការមិនចំណែនហ្នឹងគឺថាព្យាបាលជំងឺរោគនៅក្នុងចិត្តរបស់យើងជំងឺមហារីកហ្នឹងគឺមហារីកចំណែនមិនមែនមហារីកបេះដូងហារីកខ្វល់អីទេគឺថាចិត្តរបស់យើងហ្នឹងវាមានមេរោគមហារីកច្រើនណាស់ខាងក្នុងគុំគួនស្អប់ចំណែនជាងនេះគំអីចឹងទាំងអស់ហ្នឹងជាមេរោគមហារីកផ្លូវចិត្តហើយបើយើងបដាច់បណ្ដោយពេលវាកើតទីអត់ជាបាលវាឧបមាដូចជាថាជំងឺដែលមានអីចឹងណាហើយឈឺតិចទេយើងមិនព្រមទៅព្យាបាលទេទុកឲ្យវា320ឬក៏ថាវាផ្សិតក្នុងពោះវៀនដល់ធម្មហារីកពោះវៀនវាឆាប់ស្លាប់បណ្ដោយយ៉ាងណាជំងឺក្នុងចិត្តរបស់យើងហ្នឹងវាមានការចំណែនឈ្នានេះមកតិចហ្នឹងព្យាយាមគ្របសង្កត់វាដោយមានមុខទី3មុខទី3ប្រែវិញថាត្រេកអរចំពោះជោគជ័យរបស់អ្នកតន្ត្រីបានល្អបានប្រសើរហើយញឹមចឹងតែញឹមរីករាយសប្បាយនឹងភាពជោគជ័យរបស់គេចឹងទៅគេរស់ស៊ីមានចឹងទៅអូអរអនុទានាអាការប្រឹងប្រែងរបស់គេក្នុងបច្ចុប្បន្នផងក្នុងអតីតគេធ្វើគាត់មកល្អដែរហើយបានគេមានវិបាកគេប្រឹងរស់ស៊ីចេះតែត្រូវអញ្ចឹងហើយអញ្ចឹងយើងហាត់ពួតលួតដំចិត្តហ្នឹងទៅចិត្តយើងវាសប្បាយយើងគិតមើលគេបានជោគជ័យវាជារឿងមួយល្អហើយដល់ពេលយើងប្រហែលទៅជាចំណែនជារឿងមួយខុសទៅទេហ្មងចំណែនឈ្នាននេះទៅសួរថាយើងបានអាមានអាបានរបស់គេនឹងមកយើងអត់អាគេរៀនបកែនឹងបានមកយើងអត់អានឹងអត់ទេយើងទៅទេណាយើងបានតែខូចចិត្តចោលទៅទេព្រោះតែផ្ទុយទៅវិញណាបើយើងបើគេបានជោគជ័យជារឿងល្អមួយហើយយើងសប្បាយចិត្តហើយយើងនិយាយលើកទឹកចិត្តអបអរសាទរគេទៀតគឺជារឿងមួយល្អចឹងអាចជាព្រះអង្គដែរមុខទី3ហ្នឹងគឺជាព្រំចំណុចមួយនៅក្នុងព្រំវិហារធម៌ទាំង4ជាដំបូលរបស់ចិត្ត4អាចដំបូលរបស់ចិត្តហ្នឹងមានមេត្តាករុណាមុទិតានិងឧបេក្ខាហើយមុទិតាហ្នឹងជាដំបូលមួយសម្រាប់ការពៀចិត្តហ្នឹងកុំឲ្យរងកម្ដៅព្រះអាទិត្យគឺអីសាការចំណែនហ្នឹងអញ្ចឹងការចំណែនហ្នឹងវាឃ្លាតបាត់បង់ទៅវានៅសល់តែភាពសុខស្ងប់សប្បាយរីករាយហើយផ្ដោតសេចក្តីសុខដល់អ្នកដទៃជុំវិញខ្លួនលើកទឹកចិត្តគេឲ្យគេប្រឹងបន្តទៅទៀតគេរៀនបានប្រកាយជាងហូសូមសរសើរលើកទឹកចិត្តគេប្រឹងរៀនតទៅទៀតផ្ដោតកម្លាំងចិត្តជាឆ្នាំកម្លាំងឲ្យគេហ្នឹងបានចម្រើនរុងរឿងអាហ្នឹងជាវិធីសាស្ត្រសម្រាប់ជីវាលជំងឺតែណៃជានេះសូមញាតិញោមទាំងអស់កណាគុណចាស់គ្រប់ព្រះអង្គបានកបដោយមុទិតាជាជំរករបស់ចិត្តដ៏ប្រសើរសូមអនុមោទនា